Cicada and ant. During dry season, the cicada danced and sang from one place to the other without worrying and looking for foods and preparing for the next season. The dry season was over and the rainy season came to replace. There was a heavy rain which made the cicada confronted with starvation. He then flew to borrow some foods from the ant. The ant asked, "Cicada, why didn't you try to look for food and prepare it during the dry season? What were you busy with?" The cicada answered, "I was busy with singing." The ant continued, "Cicada, if before you sing, now continue it because it can make you full." The cicada still begged the ant, "Friend, I nearly lost my life to starvation. Can you share me some foods?" The ant responded, "I have some, but I need to keep it for my family. I don't have much food to share with you." The cicada was hopeless and then flew away sadly. Moral values. If you don't prepare, you will be lacking. Being independent is better than depending on the other because of laziness in making for a living. Property can increase if you save. It can be with you if you keep. It will lose if you are careless. It can be right if you do in the right way. បាទសូមជម្រាបសួរបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះយើងបន្តរឿងនិទានភាសាអង់គ្លេសសម្រាប់អ្នកសិក្សាបាទសម្រាប់បងប្អូនដែលគាត់ចូលចិត្តនិយមសិក្សាភាសាអង់គ្លេសជារឿងនិទានបាទគឺសម្រាប់ជារឿងនិទានភាសាអង់គ្លេសយ៉ាងបន្តពីបងប្អូនបានស្ដាប់សំឡេង native speaker ហើយបាទសម្រាប់ជនជាតិដើមហើយអូខេឥឡូវហ្នឹងយើងចូលមកបកប្រែអត្ថបទទាំងអស់គ្នាបាទបកប្រែអត្ថបទរឿងទាំងអស់គ្នាប៉ុន្តែមុននឹងចូលទៅដល់ការបកប្រែអត្ថបទរឿងរបស់យើងសិក្សាទៅលើវាក្យសព្ទសិនបាទសិក្សាទៅលើវាក្យសព្ទតបមកបានយើងបកប្រែអត្ថបទទាំងអស់គ្នាអូខេសម្រាប់វាក្យសព្ទរបស់យើងគឺ dry season អូខេ dry season ហ្នឹងរដូវប្រាំង dry season ជា function របស់វាជានាមរដូវប្រាំងមួយទៀត prepare function ជា verb មានន័យថារៀបចំបាទ prepare រៀបចំបំរុងទុកនឹងឯងអូខេមួយទៀត rainy season រដូវវស្សាអូខេមួយទៀត replace ជា verb ជំនួសអូខេដាក់ជំនួសអីហ្នឹងគឺ replace មួយទៀត confront នេះគឺប្រឈមមុខបាទជាកិរិយាសព្ទប្រឈមមុខមួយទៀត starvation ជា noun អូខេការអត់ឃ្លានការស្រេកឃ្លានគ្រោះទុលភិក្សនឹងឯងបាទ borrow ជា verb សុំខ្ចីអូខេមួយទៀត beg ជា verb សុំអង្វរមួយទៀត respond នេះជា verb មានន័យថាឆ្លើយតបគេមួយទៀត hopeless ជា adjective ដែលអស់សង្ឃឹមអូខេដែលអស់សង្ឃឹមដោយគ្មានសង្ឃឹមមួយទៀត continue ជាកិរិយាសព្ទជា verb មានន័យថាបន្តបាទ okay after we study about the words or vocabulary already so that we get into the text translation altogether គេលើយើងចូលមកដល់ការបកប្រែអត្ថបទទាំងអស់គ្នាបាទអញ្ចឹងរឿងរ៉ីនិងស្រមោចគេរឿងរ៉ីនិងស្រមោច Cicada and ant អូខេ Cicada and ant អញ្ចឹងរឿងរ៉ីនិងស្រមោចបាទ Cicada នេះគឺ Cicada ហ្នឹងគឺរ៉ីហើយ ant នេះគឺស្រមោចបាទ During dry season the cicada dance and sing from one place to the other without worrying in looking for foods and preparing for the next season. During dry season, the cicada dance and sang from one place to the other without worrying
in looking for foods and preparing for the next season ចឹងថាក្នុងអំឡុងពេល dry season ក្នុងអំឡុងពេលរដូវប្រាំង The Cicada សត្វរៃបាទអញ្ចឹងក្នុងអំឡុងពេលរដូវប្រាំងនឹងឯងសត្វរៃបានរាំហើយនឹងច្រៀងបាទបានរាំច្រៀងពីកន្លែងមួយទៅកាន់កន្លែងដទៃទៀតនឹងដោយគ្មានការព្រួយបារម្ភពីការស្វែងរកម្ហូបអាហារបាទស្វែងរកស្បៀងណា food ហ្នឹងស្វែងរកស្បៀងឬម្ហូបអាហារហ្នឹងឯងបាទអញ្ចឹងសត្វយើងបកដាក់ស្បៀងមកចឹងអត់មានការព្រួយបារម្ភពីការស្វែងរកស្បៀងបាទនឹងការបំរុងទុកសម្រាប់រដូវក្រោយ the next season រដូវក្រោយ the dry season was over អញ្ចឹងរដូវប្រាំងហ្នឹងក៏បានកន្លងផុតទៅ the rainy season came to place okay the rainy season came to replace អញ្ចឹងរដូវវស្សាឬក៏រដូវភ្លៀងចឹងរដូវវស្សាហ្នឹងក៏បានចូលមកជំនួសឬក៏បានចូលមកដល់ There was a heavy rain which made the cicada confronted with starvation. There was a heavy rain which made the cicada confronted with starvation. ចឹងថាមានភ្លៀងធ្លាក់ខ្លាំង Heavy rain គឺភ្លៀងធ្លាក់ខ្លាំង which made the cicada ដែលធ្វើឲ្យរៃនឹងប្រឈមមុខជាមួយនឹងការអត់ឃ្លានបាទ starvation ការអត់ឃ្លានឬក៏គ្រោះទុរភិក្សនឹងឯងបាទ He then flew to borrow some foods from the ant He then flew to borrow some foods from the ant ចឹងគាត់នឹងក៏បានមកបន្ទាប់មកដិនតបមកគាត់ក៏បានហើរទៅបរោបាទទៅខ្ចីស្បៀងខ្លះពីសត្វស្រមោចហ្នឹងហើយអញ្ចឹងសត្វរៃនឹងឯងហើរទៅខ្ចីស្បៀងខ្លះពីសត្វស្រមោច the ant asked Cicada អូខេស្រមោចហ្នឹងក៏បានសួរសត្វរៃថា why didn't you try to look for food and prepare it during the dry season Okay, why didn't you try to look for food and prepare it during the dry season? ចឹងថាហេតុអីបានជាអ្នកមិនព្យាយាមស្វែងរកស្បៀងហើយនឹងបំរុងវាទុកក្នុងអំឡុងពេលរដូវប្រាំង What were you busy with? What were you busy with? តើអ្នករវល់ជាមួយនឹងអ្វីណាតើអ្នករវល់ធ្វើអី The cicada answerចឹងសត្វរៃនឹងក៏បាន answer ក៏បានឆ្លើយតបទៅវិញថា I was busy with singing I was busy with singing ចឹងថាខ្ញុំរវល់ជាមួយនឹងការច្រៀងរាំ The ant continue ហើយសត្វស្រមោចនឹងក៏បន្តទៀតថា Cicada if before you sing now Continue it because it can make you full. Cicada, if before you sing, now continue it because it can make you full. ចឹងថា Cicada ណាសត្វរៃណាឬក៏បងរៃអើយណាប្រសិនបើពីមុនមកអ្នកធ្លាប់ច្រៀងឥឡូវនឹងបន្តច្រៀងវាទៀតទៅពីព្រោះវាអាចធ្វើឲ្យអ្នកឆ្អែតហ្នឹងហើយពីព្រោះវាអាចធ្វើឲ្យអ្នកឆ្អែត The cicada still begs the ant Friend I nearly lost my life to starvation The cicada still begs the ant Friend I nearly lost my life to starvation ចឹង cicada នឹងសត្វរៃនឹងក៏នៅតែទទូចអង្វរណាទទូចអង្វរសត្វស្រមោចនឹងថា friend មិត្តអើយ I nearly lost my life ខ្ញុំស្ទើរតែបាត់បង់ជីវិតរបស់ខ្ញុំទៅហើយដោយការស្រេកឃ្លានហ្នឹងបាទ I nearly lost my life to starvation ខ្ញុំស្ទើរតែដាច់ណាខ្ញុំស្ទើរតែបាត់បង់ជីវិតហ្នឹងហើយស្ទើរតែបាត់បង់ជីវិតដោយសារតែការអត់ឃ្លានហើយ Can you share me some food
Can you share me some food តើអ្នកអាចចែករំលែកស្បៀងអាហារហ្នឹងឲ្យខ្ញុំខ្លះទេ The ant respond Okay the ant responded The ant responded អញ្ចឹងសត្វស្រមោចហ្នឹងក៏ឆ្លើយតបថា I have some but I need to keep it for my family I have some but I need to keep it for my family ចឹងសត្វស្រមោចហ្នឹងក៏បានឆ្លើយតបថាខ្ញុំមានស្បៀងនឹងមួយចំនួនដែរក៏ប៉ុន្តែខ្ញុំត្រូវការរក្សាវាទុកសម្រាប់តែគ្រួសារខ្ញុំទេ I don't have much food to share with you I don't have much food to share with you ចឹងខ្ញុំអត់មានស្បៀងអីច្រើនដើម្បីចែករំលែកឲ្យអ្នកទេ The cicada was hopeless and then flew away sadly. The cicada was hopeless and then flew away sadly. ចឹងសត្វរីនឹងឯងក៏អស់សង្ឃឹម was hopeless បាទក៏អស់សង្ឃឹមហើយបន្ទាប់មកក៏ហើរចេញបាត់ទៅទាំងទុក្ខសោកអូខេ sadly ទាំង sad ណាបាទចឹងហើរទៅទាំង sad ដែរហើរទៅទាំងទុក្ខសោកបាទទាំងសោកសៅអូខេសម្រាប់ moral value និយាយពីគំនិតអប់រំនៅក្នុងរឿងរ៉ីនិងស្រមោចនេះបាទមាន3ចំណុច If you don't prepare you will be lacking If you don't prepare you will be lacking យ៉ាងថាប្រសិនបើអ្នកមិន prepare មិនបំរុងទុកទេអញ្ចឹងអ្នកនឹងអីបាទអ្នកនឹងខ្វះខាតហើយ You will be lacking អ្នកនឹងខ្វះខាតដែរយើងមានន័យថាបើមិនត្រៀមទុកអ្នកពិតជាខ្វះខាតអូខេអញ្ចឹងបើមិនត្រៀមទុកទេអ្នកនឹងខ្វះខាតដែរមួយទៀត being independent is better than depending on the other because of laziness in making for a living Being independent is better than depending on the other because of laziness in making for a living ចឹងថាការមានឯករាជ្យភាព independent ណាចឹងការមានឯករាជ្យភាពនឹងប្រសើរជាជាងការពឹងពាក់ទៅលើអ្នកដទៃដោយសារតែ because of នេះយើងបកថាដោយសារតែភាពខ្ជិលច្រអូសនៅក្នុងការប្រកបរបរចិញ្ចឹមជីវិតចឹង making for a living បាទការប្រកបរបរចិញ្ចឹមជីវិតចឹងមានន័យថាគួរធ្វើចរិតឲ្យថ្លាថ្លៃណាកុំគិតអាងខ្ចីព្រោះខ្ជិលរកបាទនេះជាសុភាសិតគេណា Being independent is better than depending on the other because of laziness in making for a living ណាគួរធ្វើចរិតឲ្យថ្លាថ្លៃកុំគិតអាងខ្ចីព្រោះខ្ជិលរកបាទមួយទៀត property can increase if you sell it can be with you if you keep it will lose if you are careless it can be rise if you do in the right way property can increase if you sell it can be with you if you keep it will lose okay it will lose if you are careless it can be right if you do in the right way ចឹងថាម៉េចទ្រព្យសម្បត្តិដែលអាច increase អាចកើនឡើងនឹងប្រសិនម្នាក់ចេះសន្សំសំចៃ It can be with you if you keep ចឹងវាអាចនៅជាមួយអ្នកជារៀងរហូតណាប្រសិនម្នាក់ចេះថែរក្សាវា It will lose if you are careless ចឹងវានឹងបាត់បង់ទៅប្រសិនម្នាក់ធ្វេសប្រហែសឬក៏មិនយកចិត្តទុកដាក់ It can be right if you do in the right way ចឹងវាអាចត្រឹមត្រូវណាស់ប្រសិនបើអ្នកធ្វើវានៅក្នុងមធ្យោបាយត្រឹមត្រូវឬក៏ធ្វើវានៅក្នុងរឿងត្រឹមត្រូវហ្នឹងចឹងសម្រាប់ proverb នេះឬក៏ពាក្យស្លោកនេះមានន័យថាម៉េចចឹងមានន័យថាទ្របកើនត្បិតសន្សំបាទចឹងទ្របកើននឹងត្បិតសន្សំបាទទ្របគង់នឹងត្បិតរក្សាទ្របបាទត្បិតរក្សាហ្នឹងហើយចឹងទ្របកើនត្បិតសន្សំទ្របគង់ត្បិតរក្សាណាទ្របហិនហោចបាទព្រោះពាលានេះ
it will lose if you are careless ណាបាទអញ្ចឹងទ្របហិនហោចនឹងត្បិតពាលាអូខេទ្របជាត្បិតរកត្រូវហ្នឹងហើយអញ្ចឹងទ្របជាត្បិតរកត្រូវនេះគឺជាសុភាសិតឬក៏ពាក្យស្លោកបាទល្អណាស់គឺជាគំនិតអូខេគឺជាគំនិតអប់រំនៅក្នុងរឿងរៃនឹងស្រមោចបាទអូខេបន្ទាប់ពីយើងបានបកប្រែសម្រាប់អត្ថបទជាភាសាអង់គ្លេសបាទអត្ថបទរឿងរៃនឹងស្រមោចជាភាសាអង់គ្លេសហើយឥឡូវបងប្អូនអត់ទាន់អីអាចមើលជាភាសាខ្មែរបានបាទចឹងខ្ញុំអានជូនបងប្អូនចឹងរដូវប្រាំងរៃហើច្រៀងលេងគ្មានគិតខ្វល់ខ្វាយរកស្រូវអង្កត់ទុកឡើយហើយស្រមោចនឹងជាសត្វឧស្សាហ៍ខំនាំគ្នារកស្បៀងទុកបាទរកស្បៀងទុកដាក់ឥឡូវរដូវប្រាំងហ្នឹងកន្លងផុតទៅរដូវវស្សាហ្នឹងក៏ចូលមកដល់អញ្ចឹងភ្លៀងបានធ្លាក់ជោគជាំធ្វើឲ្យរៃហ្នឹងឥតអាហារក៏ហើរទៅខ្ចីស្បៀងស្រមោចចឹងស្រមោចនឹងក៏សួររៃថារៃកាលពីរដូវប្រាំងតើអ្នករវល់ធ្វើអ្វីបានជាមិនខំរកស្បៀងទុករៃនឹងក៏ឆ្លើយថាខ្ញុំរវល់ហើរស្រែកច្រៀងលេងយ៉ាងសប្បាយស្រមោចនឹងក៏តបថារៃអើយបើពីដើមអ្នកធ្លាប់ច្រៀងលេងឥឡូវច្រៀងទៀតទៅព្រោះការច្រៀងនឹងនាំឲ្យអ្នកឆ្អែតរៃនៅតែទទូចអង្វរស្រមោចថាអោមិត្តអើយខ្ញុំអត់បាយស្ទើរដាច់ពោះស្លាប់ទៅហើយអាណិតចែកស្បៀងឲ្យខ្ញុំខ្ចីបន្តិចមកស្រមោចនឹងក៏ឆ្លើយថាស្បៀងយើងមានខ្លះដែរបាទត្រង់នេះស្បៀងណាបាទបាត់ជើងបបាទចឹងស្បៀងយើងមានខ្លះដែរតែទុកល្មមកូនចៅយើងពុំមានស្បៀងច្រើនចែករំលែកឲ្យអ្នកទេរៃអស់សង្ឃឹមនឹងក៏ហើរទៅវិញទាំងទុកសោកបាទនេះគឺជាសេចក្តីបកប្រែចឹងបងប្អូនមើលការបកប្រែខ្ញុំខាងលើអត់តាន់បងប្អូនអាចមើលជាភាសាខ្មែរបានអូខេយើងចូលមកដល់គំនិតអប់រំបាទនៅក្នុងរឿងរៃហ្នឹងដែលខ្ញុំបានបកប្រែអំបញ្ញមិញបាទអញ្ចឹងគំនិតអប់រំទី1គឺបើមិនត្រៀមទុកអ្នកពិតជាខ្វះខាតបាទមួយទៀតថាគួរធ្វើចរិតឲ្យថ្លាថ្លៃកុំគិតអាងខ្ចីព្រោះខ្ជិលរកបាទមួយទៀតទ្របកើនត្បិតសន្សំទ្របគង់ត្បិតរក្សាទ្របហិនហោចត្បិតពាលាទ្របជាត្បិតរកត្រូវបាទអញ្ចឹងបងប្អូនបានអានអង់គ្លេសនៅខាងដើមបាញ់មិញហើយបាទនេះជាគំនិតអប់រំបកប្រែជាភាសាខ្មែរបាទសម្រាប់អត្ថបទរឿងរៃនិងស្រមោចនេះក៏បានឈានចូលមកដល់ទីបញ្ចប់ហើយដែរបាទក៏សូមអធិស្ឋាននៅរាល់កំហុសខុសឆ្គងហើយក៏សូមអរគុណច្រើនសម្រាប់បងប្អូនដែលតាមដានសិក្សានិងជួយ Subscribe ទាំងអស់គ្នាបាទសូមអរគុណច្រើន